ដែលសម្ដែងស្រីល្បីឈ្មោះកញ្ញាហិនច័ន្ទនិរតតមួយឈុតនេះពិតជាស្រស់ស្អាតខ្លាំងមែនទែនជាមួយទេសភាពអង្គរវត្តដ៏ស្រស់ត្រកាលពិតណាស់ជាច្រើនឆ្នាំមកហើយដែលតារាសម្ដែងនិងវិធីការនីហិនច័ន្ទនិរតបានចូលប្រឡូកក្នុងវិស័យសិល្បៈអស់រយៈពេលជាច្រើនឆ្នាំមកហើយនឹងត្រូវបានមហាជនចាត់ទុកថាជាតារាស្រីមួយរូបដែលមានសមត្ថភាពនិងទេពកោសល្យគួរឲ្យសរសើរខ្លាំងណាស់តាមរយៈការសម្ដែងក្នុងខ្សែភាពយន្តខ្នាតធំនានាយ៉ាងណាមិញមិនត្រឹមតែជាតារាសម្ដែងម្នាក់ដែលមានសម្លេងគ្រប់គ្រងច្រើននោះទេកញ្ញាហិនច័ន្ទនិរតក៏ត្រូវបានគេដឹងថាជាតារាសម្ដែងមួយរូបដែលមានសម្រស់ស្អាតខ្លាំងពីធម្មជាតិដោយមិនចាំបាច់ធ្វើការកែសម្ផស្សនោះទេទាំងសម្រស់ទាំងរូបភាពទាំងកម្ពស់គឺថាមានការអំណោយផលពីធម្មជាតិតែម្ដងជាស្ដែងនៅកាលពីពេលថ្មីៗនេះគេបានឃើញតារាសម្ដែងស្រីដ៏ល្បីឈ្មោះរូបនេះបានធ្វើដំណើរកម្សាន្តទៅលេងទឹកដីខេត្តសៀមរាបគឺនាងបានទៅលេងនៅប្រាសាទអង្គរវត្តហើយថែមទាំងថតរូបភាពស្អាតស្អាតបង្ហោះឲ្យแฟนបានមើលទៀតផងDon't wanna sleep in cuz I got something to prove I gotta take what I hate and finally make a move I think of you and all the shit you don't do well I'ma make hella sure that I don't become